សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកធ្វើក្បាលជ្រូកអាំងទឹកផឹកញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមាននេះខ្ញុំមានក្បាលជ្រូកចំនួន1អ៊ូឡើងល្អខ្លាំងមែនទែនមកហ្មងណាក្បាលជ្រូករបស់យើងណាបន្តមកទៀតបន្លែរបស់យើងវិញខ្ញុំមានជាមួយនឹងស្ពៃក្តោបជីគ្រប់មុខការ៉ុតត្រសក់ហើយនឹងសាយ៉ងចេកតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងសម្អាតក្បាលជ្រូកនេះឲ្យស្អាតសិនខ្ញុំប្រើអំបិលដើម្បីកោសសម្អាតវាខ្ញុំប្រើកូនសក្រីរំដេងលកគ្រូសោខ្ទឹមសខ្ទឹមក្រហមគេអាចពីក្រហមបាត់អញ្ចឹងសិនណាបន្តមកទៀតខ្ញុំចាប់ដាំយកវាទៅចំហុយឥឡូវនេះខ្ញុំរៀបចំដើម្បីធ្វើគ្រឿងទឹកប្រហុកឥឡូវនេះខ្ញុំចាប់ដើមធ្វើទឹកប្រហុកនេះផុកដែលយើងបានចិញ្ច្រាំមិញហ្នឹងខ្ញុំដាក់ទឹកក្តៅចូលបន្ទាប់មកទៀតខ្ញុំដាក់រំដេងហើយនិងខ្ទឹមសដែលបានបុកម៉ដ្ឋកូនសាក្រីជាមួយនឹងម្ទេសទុំម្សៅស៊ុបស្ករសទឹកក្រូចឆ្មារ
្ទាប់មកទៀតខ្ញុំថែមជាមួយទឹកដោះគោឆៅនិងទឹកដោះគោខាប់ល្មមឆ្ងាញ់ហ្មងណាលីឥឡូវនេះក្បាលជ្រូករបស់យើងល្មមហើយខ្ញុំចាប់ដាំស្រង់វាឡើងអូយចំហុយចឹងទៅក្លិនវាឡើងឈ្ងុយមកហ្មងណាឥឡូវនេះខ្ញុំចាប់ដាំដាក់អាំងក្បាលជ្រូករបស់យើងនេះទឹកប្រេងខ្យងតំទឹកខ្ញុំចាក់ទឹកម្ទេសចូលលាយវាឲ្យសព្វដើម្បីយកទៅលាវក្បាលជ្រូករបស់យើងអូយក្លិនវាឡើងឈ្ងុយមកហ្មងណាឥឡូវនេះខ្ញុំចាប់ដើមលាបពីលើនេះក្បាលជ្រូករបស់យើងបានឆ្អិនល្អហើយខ្ញុំចាប់ដាំលើកវាចេញអូឡើងឈ្ងុយមកហ្មងណាអូយតាំងផុករបស់យើងឡើងទៅដងខ្លាំងមែនតែនហ្មងណាខ្ញុំដាក់ស្ដែកដីបុកចូលបន្តិចឥឡូវនេះក្បាលជ្រូកអាំងរបស់យើងរួចរាល់ហើយតើចាប់ដាំញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូឡើងទំនងខ្លាំងមែនតើឥឡូវនេះយើងចាប់ដាំផ្ទាល់មកកូន
ការទស្សនាវីដេអូរបស់ខ្ញុំបាទ